សាម តែឈោ សៀមត្រេនត្រេនមួយហ្មង100បាតដែរ បង ហ៎ហើយលក់អត់បានមែន ប៉ា អត់មានទីផ្សារមែនណែ ណា បងប្អូនត្រេនខ្មែរយើងបតចំចំហ្មងណែ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះខ្ញុំនាំបងប្អូនមកលេងចការតរេនគឺនៅកពតកុំឲ្យប្រកែទិញតរេនអត់ដឹងថាប្រភពមកពីណាកពតមិនកពតបោះផ្ទះយើងបោះផ្ទះគេនេះខ្ញុំនាំពុកម៉ែបងប្អូនមកញ៉ាំតរេនដល់ចការគេផ្ទាល់ហ្មងជាតិហ្មងបងប្អូន Oh my god ចាំមើលតិចទៀតយើងសាកញ៉ាំណា អូយបងប្អូននេះម្ចាស់ចការ ជួយកំងផង ជួយកំងផងទៅលេខទូរស័ព្ទលេខទូរស័ព្ទលេខម៉ានលេខទូរស័ព្ទលេខ អា ម៉ាន 016 581 851កំងបាន3ថ្ងៃនឹងទៀតមានត្រេនលើ3ថ្ងៃនឹងអស់ត្រេនណា អេច្រើនណាស់អានេះต้มញ៉ាំបានហ្មងណាលឺសូថាគាត់មានឃ្លាំងទៀតគាត់មានឃ្លាំងទៀតអូ Oh my god ណែត្រេនេះសិតតែដឹកទៅបំពេញណា អូឆ្ងាញ់ណាស់សតសតអត់មាន បាទអានេះអានេះពូជអីគេអ៊ំ ពូជអោខា ពូជឲ្យខា មិនថាអត់ទាន់ទុំទេ អូនចង់ញ៉ាំត្រេនអត់ នៅនេះមកគោទៀតណា នេះអូនអូនេះមកកត់អានេះធំធំ Oh my god អូនេះធំធំខ្លាំងអូធំធំខ្លាំងអាអូយធំខ្លាំងអាខ្លាំងវាអូយ Oh my god អូធំជាងមុខខ្ញុំទៀតណាស្លៀងមាត់ឯណាស្លៀងមាត់ហើយបងប្អូន ត្រេនរបស់គាត់ធំធំមកបងប្អូនខ្មែរយើងត្រេនកពតលេខ1ហើយមួយនេះឡើង3គីឡូកន្លះឥឡូវដល់វគ្គហែកញ៉ាំហើយ គេពេកបង អូនណាត្រេនកពតណាចង់បានលេខទូរស័ព្ទនៅខាងក្នុងហ្នឹងតាក់តងទៅគាត់ទៅបងប្អូន សាមត្រេនយួននេះណែមើលស្មង អូយ វាមានទាំងអស់អត់បោះសាច់ទេ ដាក់ទៅ មកអូយយូយូយូនេះម្ចាស់តកានេះម្ចាស់តកា say hello មួយ hello Hello បងយកតភ្លឺបានលូអោ មានស្អីឆ្ងាញ់ជាងត្រេនទេមានស្អីឆ្ងាញ់ជាងត្រេនទេបងប្អូន 1គីឡូ28000 ដល់សុបាយដែរមែនចាប់ហើយបងប្អូនម្ចាស់តកាកាត់ត្រេនឡើងចេញហើយពើក្រាបចាប់ហើយ ត្រេនកពតខ្មែរយើងជាតិហ្មងពូជដែលខ្ញុំញ៉ាំនេះពូជឲ្យខាក់ឲ្យបងប្អូនមើលគ្រាប់បែកឡើងទូច យេ អូយ តែឈោ អត់អាស្ដាយបែកកចោលបែកអាដីចោលទៀតលើ សៀមវាពងជ្រួលច្បល់ហើយបងប្អូនត្រេនវាលក់ដាច់ទេដោយសារតែខាងយើងយើងឈប់ទិញពីវាហើយអញ្ចឹងឥឡូវហ្នឹងយើងពង្រឹងសេដ្ឋកិច្ចជាតិរបស់យើងមកញ៉ាំត្រេនខ្មែររបស់យើងវិញមួយទៅផ្ទះហើយបងប្អូនមួយទៅផ្ទះហើយ ខ្ញុំនេះបានមកដល់ចកាយវិចយកវិចយកបដ ாய் ជ្រក់ថង់មកឡងខ្ញុំមានតែប៉ុណ្្នឹងទេគាំទ្រទិន្នផលក្នុងស្រុកយើងបងប្អូនហើយបើបងប្អូនចង់កំងអាចតាក់ទងទៅលេខទូរស័ព្ទរបស់គាត់ខ្ញុំតម្លាក់នៅក្នុង comment នឹងបានបាយ